បាទសូមគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ព្រីដែរខ្ញុំមកមានអត្ថបទព័ត៌មានមួយសម្រាប់ជាជូនបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាបាទចំពេជ្រសភាបញ្ចេញមតិរឿងដំណើរកំសាន្តរបស់អសកុនកញ្ញាបាទមុននឹងបងប្អូនចូលទៅតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទព្រំពេញពីលេចឡើងនៅដំណើរកំសាន្តក្រេបទឹកឃុំនៅទីក្រុងប៉ារីសប្រទេសបារាំងរបស់កំពូលតារាចម្រៀងជួបមុខលំដាប់ប្រទេសនាងបាទអសកុនកញ្ញាជាមួយបងប្រុសថកែហងមាសលោកអង្គសូលីក្រោយរៀបជីវិតរៀបអភិភិពាបាទចំនួននោះក៏លេចនៅពាក្យសម្ដីបង្កប់នៃពីតារាស្រីរួមត្រនំអ្នកនាងពេជ្រសុភាបានឃើញរូបភាពផ្អែមល្ហែមរបស់អសកុនកញ្ញានិងស្វាមីថាពិតជាផ្អែមល្ហែមជាងទឹកឃ្មុំទៀតមើលទៅស្វីតដល់ហើយក្នុងដំណើរកំសាន្តថ្ងៃទី2របស់អ្នកនាងអសកុនកញ្ញាបើយ៉ាងណាមិញមានអ្នកគាំទ្របានកំពូលតារាស្រីរូបនេះនឹងកោតសរសើរយ៉ាងខ្លាំងនៅសំណាងដែលបានជួបនឹងមនុស្សល្អបាទសាកសមចាប់ដៃបាទដើរផ្លូវរួមគ្នាពិសេសមានមតិលើកឡើងថាសង្ឃឹមថាតារាស្រីរូបនេះត្រឡប់មកពីកំសាន្តក្រេបទឹកឃ្មុំវិញព្រមជាមួយដំណឹងល្អបាទសម្រាប់ចំណងដៃអ្នកទាំងពីរផងដែរបាទព័ត៌មាននេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូម